ការចាយចែងរបស់លោក Thomas Tuchel អាចនឹងជំន្និញដោយ পলিস ៊ីនាយកຈັດការទូទៅលោក Thomas Tuchel ត្រូវបានបានបញ្ចេញចែងពីក្រុមតោខេឆែលស៊ីបន្ទាប់ពីទទួលបរាជ័យនៅក្នុងការប្រកួតបាល់ឆាណីពីរង្វាន់ UEFA Champions League ក្រម្អ្វីជាងរបស់ក្រុម Dynamo Zagreb ត្រូវបានជំនួសមកវិញដោយលោក Graham Potter ការចាយចែងរបស់នាយកຈັດការទូទៅសញ្ជាតិអាល្លឺម៉ង់រូបនេះអាចជាដំណឹងដ៏គួរឲ្យស្ក្តិដ ਾਇ សម្រាប់កីឡាករជាច្រើនរូបនៅក្នុងក្រុមតោខេឆែលស៊ីក៏ប៉ុន្តែវាក៏ជាដំណឹងល្អសម្រាប់កីឡាករមួយចំនួនផងដែរខ្សែប្រយុទ្ធ Christian Pulisic ទទួលបានឥទ្ធិពលវិជ្ជមានពីការចាយចែងរបស់ automatic child នេះបញ្ជូនទៅតាមការលើកឡើងរបស់គ្រូបង្គោលក្រុមបាល់ទាត់ចម្រើសជាតិអាមេរិក Gareth Potter Police មានឱកាសបង្ហាញខ្លួនបានត្រឹមតែ155នាទីតែប៉ុណ្ណោះនៅក្នុងរដូវកាលនេះនៅក្នុងក្របខ័ណ្ឌ প্রিম លីកដោយមានឱកាសបង្ហាញខ្លួននៅក្នុងចម្រើសដំងត្រឹមតែម្ដងតែប៉ុណ្ណោះគ្រប់ការប្រកួតពីរង្វាន់ទាំងអស់ក៏ប៉ុន្តែ VAR នឹងមានការផ្លាប់ដូរមួយចំនួននៅពេលដែលអតីតគ្រូបង្គោលរបស់ក្រុម Brighton <coughs> លោក Potter ចូលកាន់តួនាទីនៅក្នុងទឹកដី Stanford Bridge ហើយគ្រូបងវឹករបស់គេនៅក្នុងចម្រឿជាតិអាមេរិកគឺលោក Butler បានរំពឹងថា policy នឹងទទួលបានឱកាសលេងច្រានក្រុមកាដឹកនាំរបស់អ្នកចាត់ការទឹតទៅថ្មីបែបទៅលើសក្តានុពលដែលគេមានលោកក៏បាននិយាយថាខ្ញុំមិនសប្បាយចិត្តនោះទេដែលមនុស្សនេះបាត់បង់កាងារក៏ប៉ុន្តែប្រសិនបើនេះគឺជាឱកាសដ៏ច្រើនសម្រាប់ policy នោះវាគឺជារឿងវិជ្ជមានព្រោះគេគឺជាកីឡាករម្នាក់ដែលបង្ហាញថាគេអាចលេងបាននៅក្នុងកម្រិតបែបនោះយើងនឹងរង់ចាំមើលទាំងអស់គ្នាគួរឲ្យនឹកឃើញថាលោក Butler នឹងដឹកនាំក្រុមតូខីឆាស៊ីនៅក្នុងការ ពីរង្វាន់ជើងឯក리그នៅក្នុងពាកកណ្ដាសប្ដានេះទល់ជាមួយនឹងក្រុមអប៊ីសាល់បឺកហើយមានក្តីរំពឹងថាពូលីស៊ិកអាចនឹងមានឱកាសប្រសាជាម្ឡងទៅលោកធូម៉ាស់ទុឆែលនៅបញ្ជាក្រុមក្រម Valverde មានសមត្ថភាពធ្វើជាប្រធានក្រុមរបស់ក្រុម Real Madrid Real Madrid បាន VBO យកឈ្នះ Mallorca ដោយលទ្ធផល4-1នៅក្នុងការប្រកួតសប្តាហ៍ទី5អ្នកកីឡាថាន់ Santiago Benavú ខណៈដែល Federico Valverde ក៏រកគ្រាប់បាល់បានមួយគ្រាប់ផងដែរនៅក្នុងការប្រកួតនេះខ្សែបម្រើសញ្ជាតិ Uruguai រកគ្រាប់បាល់តាមស្មើអីក្រុមម្ចាស់ផ្ទះ Real Madrid នៅក្នុងតង់ទី1ដែរបានអូសបាល់ពីពាកកណ្ដាលតារាងឲ្យສຸດបញ្ចូលទីបានយ៉ាងមានទំនុកចិត្តឲ្យគេក៏ទទួលបានការកொសសរសើរពីសំណាក់អ្នកចាត់ការទូទៅរបស់លោក Localo Encelotti អ្នកចាត់ការទូទៅរូបនេះបានសរសើរ Valverde ឯអំពីគុណភាពជាអ្នកដឹកនាំក្រៃពីររួមចំណែកជួយក្រុមបន្តកំណត់ត្រាឈ្នះ100%នៅក្នុងក្របខណ្ឌកំពូលនៃប្រទេសអេស្ប៉ាញកលោអែនសេលទីបានិយាយថាអ្នកគឺជាអ្នកដឹកនាំអ្នកគឺជាគំរូហើយវ៉លវ៉ាដេគឺសំខាន់បំផុតសម្រាប់ជើងគេធ្វើបានយ៉ាងល្អគេពិតជាមានការអត់ធ្មត់ហើយនេះគឺអាចឲ្យគេខ្លាចជាអ្នកដឹកនាំនៅក្នុងពេលអនាគតនៅទីនេះយើងមានអ្នកដឹកនាំច្រើនដែលយោការដឹកនាំគឺជាគំរូមិនមែនការប្រើភាសានិយាយនោះទេវាគឺពិតជាសំខាន់ខ្លាំងណាស់ Ericsson ត <hak> ាមសំធ្វើជាប្រធានក្រុមថ្មីរបស់ក្រុម Manchester United addenda ឆ្នាំរបស់ក្រុមកំភ្លើងធំ Arsenal គឺ Emmanuel Petit បានប្ដូរជើងបាល់ពីកីឡាករដែលស័កសមពាសនាប្រធានក្រុមរបស់ក្រុម Manchester United ខណៈដែលប្រធានក្រុមបច្ចុប្បន្ន Harry Maguire ទទួលបានឱកាសរីកគុនយ៉ាងខ្លាំងចំពោះការបង្ហាញសមត្ថភាពនៅលើទីលានប្រកួតរបស់គេខ្សែការពារសញ្ជាតិអង់គ្លេសរូបនេះហាក់បីដូចជាពិបាកទទួលបានឱកាសនៅក្នុងការបង្ហាញខ្លួននៅក្នុងការប្រកួតបន្ទាប់ពីអ្នកចាត់ការទូទៅលោក Ericsson បានប្ដូរទំនុកចិត្តខ្ពស់ទៅលើដៃគូខ្សែការពារកណ្ដាល Raphael បាននឹងលីសាន់ត្រូម៉ាទីណេសនៅក្នុង4ប្រកួតចុងក្រោយនៅក្នុងក្របខ័ណ្ឌ প্রিম លីកក្រុមបៃសាយក្រុមទទួលជ័យជំនះជាបន្តបន្ទាប់ហើយហារីម៉ាក្វ ਾਇ រមានឈ្មោះនៅក្នុងកៅអីបម្រុងទាំង4ប្រកួតហើយមានឱកាសបដិសចូលនៅក្នុងការប្រកួតចុងក្រោយជ័យជំនះ3ទល់នឹង1ទៅលើក្រុមកម្ពុជាក្រុមកំភ្លើងធំអាសណាល់ក៏ប៉ុន្តែគណៈដែលទួលនាទីប្រធានក្រុមត្រូវបានប្រកួតតែឲ្យប្រូណូហ្វណាន់ដេសនៅពេលដែលកិច្ចអកករូបនេះมันមានវត្តមាននៅលើទីលានហើយបើជុងទៅតាមលោកភិទិតបាន់យល់ឃើញថាខ្សែបម្រើសញ្ជាតិប៉ូទិកាគឺมัน Christian Eriksen គាត់តែធ្វើជាប្រធានក្រុមអតីតកីឡាករក្រុមកំពឹងក្រុមថមអាសណាល់រូបនេះបញ្ជាក់ថាកីឡាករតែម្នាក់ដែលគាត់ទទួលបានដំណែងប្រធានក្រុមនៅក្រុម Manchester United គឺ Christian Eriksen គេមានចំណុចដ៏ពិសេសនិងបុគ្គលលក្ខណៈគ្រប់គ្រាន់ឲ្យគេតែងតែកបង្ហាញអំពីសមត្ថភាពកម្រិតខ្ពស់បំផុតរបស់ខ្លួននៅលើទីលាន Rafael Varane ក៏លេងនៅក្នុងកម្រិតដ៏ល្អគបប៉ុន្តែគេមានភាពខ្មៅអៀនឲ្យគេមិនមានអារម្មណ៍ឬបុគ្គលលក្ខណៈដើម្បីធ្វើជាប្រធានក្រុម Manchester United នោះទេ Barcelona នៅតែចំណេញចិត្តចង់បាន Bernardo Silva យើងទៅតាមការចាប់ផ្សាយពីកាសែត ESPN Sport បានបង្ហាញហើយដឹងថាក្លឹបនេះមានបំណង Barcelona នៅតែចង់ចាត់លេខខាងលើតារាឆ្នាំរបស់ក្រុម Manchester City នៅក្នុងក្របខ័ណ្ឌ Premier League នៅក្នុងទីផ្សារដ៏ដូចកីឡាករបើកឡើងវិញនៅក្នុងខែមករាឬអាចនៅក្នុងរដូវកដៅឆ្នាំក្រោយជាស្ដែងកីឡាករដែល Barcelona ចង់នាំយកមកកាន់ក្រុមនោះគឺខ្សែបម្រើ Bernardo Silva បន្ទាប់ពីពួកគេបានជៀមចាត់លេខាឬគេមកកាន់ទឹកដីខេមនោះអំឡុងទីផ្សារដ៏ដូចកីឡាកររដូវកដៅនេះទោះបីជាយ៉ាងណាក៏ដោយ អ្នកហៅរបស់ក្លឹបយកនៅក្នុងរង្វង់កាតាឡានទីអែនតេនតឹងការជជមលើកីឡាករថ្មីម្នាក់ដែលថាពួកគេគឺមិនអាចព្យាយាមចរចាទៅលេខានលើខ្សែបម្រើសញ្ជាតិព័រទុយហ្គាល់រូបនេះបាននោះទេតែទោះបីជាយ៉ាងណាក៏ដោយប្រភពខាងលើបានបញ្ជាក់ឲ្យដឹងថាស ਿਲ វាចង់ចូលរួមជាមួយនឹងក្រុមបាស្អេឡូណា Manchester City ក៏បានអនុញ្ញាតឲ្យគេចាកចេញផងដែរក៏ប៉ុន្តែនៅទីបំផុតកិច្ចប្រឹងប្រែងមិនអាចសម្រេចបានឡើយរហូតដល់ទីផ្សារដលដូវកីឡាករត្រូវបានបិទបញ្ចប់គួរបញ្ជាក់ផងថាតារាបាល់ទាត់វ័យ28ឆ្នាំបានចូលរួមជាមួយនឹងក្រុម Manchester City ពីក្រុម AS <coughs> Monaco នៅក្នុងឆ្នាំ201 7នៅក្នុងដំណ ্লাই ប្រហែលជា50រៀលអឺរ៉ូដោយគេបានខ្លាចជាផ្នែកដ៏សំខាន់នៃក្រុមរបស់លោក Pep Guardiola តាំងពីពេលនោះមកជាមួយនឹងការរួមចំណាយរោគក្របបាល់បាន50គ្រាប់អាស៊ីបាន53លើកពីការបង្រាញ់ខ្លួន259ប្រកួតទាំងអស់ ប្រធាន La Liga បាញ់អេមបេចាក់ចោលថ្មីថ្មីនេះប្រធានក្របខ័ណ្ឌ La Liga លោកចាវីទីបាសបានចេញមុខនិយាយចាក់ដោតមួយចំនួនផ្ញើទៅកាន់ខ្សែប្រយុទ្ធ Kylian Mbappe បន្ទាប់ពីកីឡាករសញ្ជាតិបារាំងរូបនេះបានបដិសេធផ្ទេមិនទៅចូលរួមជាមួយនឹងក្រុម Real Madrid អំឡុងទីផ្សារដោដੋកីឡាករระดับកដកន្លងតើជាការបិទ Mbappe ឆ្លាប់បានត្រូវផ្សារភ្ជាប់ដំណេកទំនឹងជេខ្លាំងជាមួយនឹងក្លឹបយកនៃប្រទេសអេស្ប៉ាញនៅពេលក ontract របស់គេជាមួយនឹងក្លឹបយកនៃប្រទេសបារាំងត្រូវបានផុតកំណត់ក៏ប៉ុន្តែនៅទីបញ្ចောက်ខ្សែប្រយុទ្ធរូបនេះបែជា ការបន្តកង់ត្រាថ្មីរយៈពេលវិញមួយយ៉ាងណាដោយបានបង្ហាញប្រតិកម្មទៅនឹងការសម្អាតចិត្តរបស់អេអឹមបេកាពីដើមរដូវក្តៅនេះលោកចាវវីទីបាបាននិយាយថាអ្វីដែលក្លឹប PSG បានធ្វើការបន្តកង់ត្រាថ្មីឲ្យអេអឹមបេជាមួយនឹងចំនួនទឹកប្រាក់ដ៏ច្រើនគឺជាការប្រមាថដល់បាល់ទាត់ពេណាពួកគេគឺជាក្លឹបដ៏គ្រោះថ្នាក់ដូច្នេះគំរងស៊ុបឺលីកអញ្ចេះដែរប្រសិនបើយើងទៅមើលក្លឹបអេអឹមបេកំពុងនៅយើងឃើញថាទីនោះគឺជាក្លឹបកំពុងចៃលួយជាច្រើនឲ្យពេណាអេអឹមបេសម្អាតចិត្តប Barcelona បានបញ្ចប់កំណត់ត្រា16ឆ្នាំលើពីការប្រកួតដោយតែលទ្ធផលគ្រប់បាល់ក៏ប៉ុន្តែនៅក្នុងជំនួបរវាងកាឌីសទល់ជាមួយនឹងក្រុមភ្នียว Barcelona បានបន្សល់ទុកនៅហេតការដ៏រន្ធត់នឹងទង្វើដ៏គួរឲ្យគ្រប់ដល់ទទួលបានសាទរយ៉ាងធំធេងពីសម្ណាក់អ្នកគ្រប់ត្រូលនៅក្នុងកីឡាឋានអ្នកមានប៉ុន Barcelona បានឈ្នះជាមួយនឹងលទ្ធផល4ទល់នឹង0ដដែលមុននោះការប្រកួតត្រូវបានផ្អាកចិត្តមួយម៉ោងដោយហេតការតក់ស្លុតមួយបានកើតឡើងនៅក្នុងនាទីទី82អំឡុងពេលក្រំដឹកนําដោយលោក Savi Hernandez បើកានរំកពីគ្រាប់ភ្លាមភ្លាមនោះស្រាប់តែ គឺមិនស្គាល់អត្តសញ្ញាណបានដួលសន្លប់នៅក្នុងតំបន់អង្គុយទស្សនាហើយភាពចលាចលក៏បានបណ្ដាលបលិសសម្លេងឡើងដល់កីឡាករនៅលើទីលានប្រញាប់ស្រែកបន្តគ្នាទៅកាន់អាជ្ញាកណ្ដាលឲ្យផ្អាកការប្រកួតនៅក្នុងកីឡដ្ឋាន Estadio Nuevo Miradilla ពេលនោះក៏បានស្ងប់ស្ងាត់មួយរំពេចដោយមានការសហការដើម្បីជួយសង្គ្រោះដល់អ្នកគំត្រូលដែលកំពុងមានអាការៈ ꙃ បដងក៏ប៉ុន្តែភៀមភៀមនោះมันមានឧបករណ៍គ្រប់គ្រាន់នៅខាងណេះនោះទេឃើញបែបនេះអ្នកចាំទីរបស់ Cadiz គឺកីឡាករ Jeremies Ledemas ក៏មិនបងឯងយូហើយស្ទុះវឹងរត់ទៅយកប្រអប់សង្គ្រោះបន្ត Difibrillator ពីជ្រុងម្ខាងនៅខាងក្នុងកីឡដ្ឋានពីក្រុមជួយសង្គ្រោះហើយក៏បានរត់យ៉ាងលឿនសម្ដៅបោះបញ្ជូនប្រអប់នោះដោយគ្មានការស្ទាក់ស្ទើររូបភាពមួយសន្លឹកដែលគេកំពុងចាប់អារម្មណ៍នឹងសរសើជាទីបំផុតគឺគន្លែងនេះហើយដែល ក្រុមគ្រូពេទ្យនៃក្រុមបាសេឡូណាបានបោះប្រកបសង្គ្រោះមន្តទៅកាន់លីដេម៉ាសដែលជាអ្នកចាំទីនៃគូប្រជែងរបស់ក្រុមកាឌីសហើយបញ្ជូនបន្តគ្នាទៅឲ្យកន្លែងកើតហេតុដើម្បីតែគូលដើររួមគឺដើម្បីជួយសង្គ្រោះជីវិតអ្នកគ្រប់ត្រូវឲ្យឆ្លងផុតពីទ្វាមរណៈ វិរៈបរិសទី2របស់កាឌីស្គឺកីឡាករបំរងលេងនៅក្នុងតំណែងខ្សែបម្រើចេសេម៉ារីដែលបានប្រញាប់ប្រញាល់ទៅរោគប្រង្ការហើយសម្ដៅទៅលើទីតាំងកាត់ដើម្បីជួយសម្រួលឬជន់រងគ្រោះដើម្បីបញ្ជូនទៅកានមន្ទីរពេទ្យហិតកាមិនតាន់ត្រូវបានដោះស្រាយ100%នោះទេដោយកីឡាករជាច្រើនបានអន់ក្បោចចောင်းបនស្រន់ទៀងទឹកមុខផិតផ័យហើយ ប្រៃម៉ាកក៏អាញាកណ្ដាល់សម្រាប់ឲ្យអ្នករត់គ្នាលើទីលានទាំងអស់ដល់ចូលនៅក្នុងបន្ទប់ផ្លាស់សំលៀកបំពៀកជាកានាំមកឲ្យការប្រគួតត្រូវបានផ្អាកអស់ចិត្តមួយម៉ោងប៉ុន្តែតាមការលើកឡើងពីប្រធានក្លឹបកាឌីសលោក Manuel Vicentino បានបញ្ជាក់ថាតាមពិតទៅមិនមែនតែអ្នកនោះទេក្រៅតែកាណៃបុរសជួយបញ្ហាបៃដងនេះពុនម៉ានីតីក្រោយមកក៏មានអ្នកកាន់កាមេរ៉ាមួយទៀតដួលសន្លប់ព្រមគ្នាតែពួកគេត្រូវបានក្រុមសង្គ្រោះជួយយ៉ាងសរស្រសស្រំឲ្យលើនេះក៏បានជាសះស្បើយត្រឡប់មកវិញសភាពធម្មតា ស <Sess> ្គាល់បាននិយាយផងថាជីវិតមនុស្សគឺសំខាន់ជាងអ្វីៗទាំងអីសំខាន់ជាងការប្រគួតហើយបើមានរឿងអកុសលកើតឡើងពេលណាក្រៅតែផ្អាកការប្រគួតជាបន្តគូរំលឹកផននថាជ័យជំនះរបស់ក្រុមបាស្អេឡូណាគឺជាការបញ្ចប់គំរូត្រាមន្ស្កលពីថាឈ្នះខកខានកើតមានចាប់តាំងពីឆ្នាំ2006ដោយជួបគ្នា4ដងគន្លងមកកាឌីសយកឈ្នះ2ស្មើ2មុនពេលដែលបាស្អេឡូណាអាចសាងជ័យជំនះជាទីថ្មីនៅក្នុងឆ្នាំ2022នេះ ប្រទេសអង់គ្លេសក្របខ័ណ្ឌឡាលីហ្ការីក៏ទៅលើលីកអង់គ្លេសខ្លាំងៗចាវីស្ទីបាសរុខឃើញការចំណាយរបស់ក្លឹបនៅក្នុងក្របខ័ណ្ឌ프리미어លីកมันអាចទៅទួលយកបានព្រោះវាមានកម្រិតខុសគ្នាឆ្ងាយខ្លាំងពីសំណាក់ក្លឹបកំពូលផ្សេងទៀតរបស់អឺរ៉ុបលីកបារាំងលីកអាលម៉ង់អេស្ប៉ាញនិងអ៊ីតាលីចំណាយប្រហែលប្រហាក់ប្រហែលគ្នាទៅលើការបេកកីឡាករក៏ប៉ុន្តែគ្មានលីកណាមួយអាចប្រកួតប្រជែងជាមួយនឹងក្លឹបនៅក្នុងប្រទេសអង់គ្លេសនៅលើទីផ្សារដោះដូរកីឡាករនោះទេចាវីស្ទីបាសបានទន្ទឹងថា model ដោះដូរបែបនេះគឺมันមាននិរន្តរភាពសម្រាប់លីកកំពូលផ្សេងទៀតនោះទេហើយ គាត់ត្រូវតែធ្វើរឿងអ្វីមួយហើយចៅវីទីបាសបានបញ្យលថារបបាយការសាម៉ាតុលសត្តបានបង្ហាញថាពួកគេបានចំណាយរហូតដល់ទៅ1200លៀនច្រានជាងអ្វីដែលពួកគេបានត្រឡប់មកវិញប៉ានីស្លីកាចំណាយត្រឹមតែ50លៀនតិចជាងពួកគេរកបានយើងចំណាយ50លៀនបន្ថែមទៀតអ៊ីតាលីបានចំណាយតិចជាង24លៀនយើងមើលអំពីភាពខុសគ្នាទៅចំនួនរបស់ La Liga គឺបានរហូតដល់ទៅ4000លៀនប៉ានីស្លីកាគឺប្រហែលជា4000លៀនបន្ទាប់មកគឺព្រីមលីកគឺបាន7100ទៅ7200លៀន តែនៅមានអ្វីកើតឡើងមានការត្រួតពិនិត្យជាច្រើនទៅបានសាស៊ីរៀបរាប់អំពីរឿងនេះពីមួយឆ្នាំទៅមួយឆ្នាំចាវិទិបាសបានបង្រាញ់អំពីត្រូលេដដែលបង្រាញ់ជាចំនួនទឹកប្រាក់កំពុងវិលជំវិញបាល់ទាត់អង់គ្លេសបើប្រៀបធៀបទៅនឹងប្រទេសអេស្ប៉ាញឬប្រទេសអឺរ៉ុបផ្សេងទៀតដោយក្នុងនោះលោកបាននិយាយថាចំនួនទឹកប្រាក់នៃក្របខ័ណ្ឌ프리មលីគគឺអាចធ្វើទៅបានជាមួយនឹងសេភើកកាសែតរបស់ម្ចាស់ភាគហ៊ុនប៉ុណោះប្រសិនបើយើងធ្វើបែបនេះនេះចាញ់ដល់ធម្មផលគឺរៀលម៉ាត្រីតបាសេឡូណាអូសាស្យូណានិងអាទ្លេទីកឡាពីព្រោះពួកគេគឺมันអាចបើកសេភើកសែតរបស់ពួកគេ នៅទេបាសេឡូណាត្រូវតែលក់ទ្រពសម្បត្តិឲ្យ PSG ងាកទៅរកអូស្មານវាមិនមែនជានិរន្តរភាពនោះទេពេលខ្លះយើងព្រិចថាអេស្ប៉ាញមានពីរង្វាន់អឺរ៉ុបចំនួន37នៅក្នុងសតវត្សនេះលីកបន្តគឺព្រីមលីកគឺ13យើងបានឈ្នះចំនួន60%នៃពីរង្វាន់អឺរ៉ុបនៅក្នុងរយៈពេល10ឆ្នាំកន្លងមកនេះយើងត្រូវតែវិយដំណ lãi អវ័យវៃនិងស្វែងរកអវ័យដែលកំពុងកាត់ឡើងនៅក្នុងសេដ្ឋកិច្ចនេះបាល់ទាត់យើងត្រូវតែឈ្មោះទៅរកគំរូប្រកបទៅដោយនិរន្តរភាពដូចជាបាណិសលីហ្ការដ៏រាប់ណាយើងអាចគ្រប់គ្រង มันព្រួយបារម្ភឡើយតែយើងអាចព្រួយបារម្ភបានដោយរបៀបណាប្រសិនបើវាដូចគ្នាទៅនឹងបันដិសលីហ្ការពួកគេគឺល្អបំផុតនៅរ៉ុប